ចាជំរាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់របស់ Mami Food and Drink ទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំសំនៀងសូមចែករំលែកពីវិធីធ្វើចាហួយផ្លែឈើដែលមានរសជាតិឆ្ងាញ់ចាកុំឲ្យខាតពេលយូរឥឡូវទៅតាមដានទស្សនាពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាចាគ្រឿងផ្សំមានដូចជាទឹកស្វាយទុំផ្លែខ្នុរក្រូចផ្លែទំពាំងបាយជូរស្រកានាគពណ៌សស្រកានាគពណ៌ស្វាយផ្លែប៉ោមស្លឹកតយម្សៅចាហួយចរណៃនំកញ្ចប់ខ្ទិះដូងស្រស់ទឹកដោះគោស្ករសអំបិលចាឥឡូវនេះនាងខ្ញុំបានរៀបរាប់ពីគ្រឿងផ្សំយើងរួចរាល់អស់ហើយចាឥឡូវនេះទៅតាមដាននៅវិធីធ្វើនិងវិធីរៀបចំម៉ូតនៅក្នុងចានរបស់យើងមុននឹងចាក់ចាហួយទាំងអស់គ្នាចាដំបូងហើយគឺយើងត្រូវការពាក់ស្រោមដៃមកទី1គឺនាងខ្ញុំត្រូវយកចាហួយចរណៃនេះនាងខ្ញុំយកមករៀបដាក់នៅក្នុងចានដែលនាងខ្ញុំទុកចាក់ចាហួយនេះគឺជាម៉ូតដែលយើងរៀបឲ្យស្អាតនៅក្នុងចានរបស់យើងនាងខ្ញុំដាក់តាមបន្តិចទេអញ្ចឹងគឺនាងខ្ញុំត្រូវយកផ្លែទំពាំងបាយជូរបេះទំពាំងបាយជូរដាក់មកល្មមមកបានហើយបងប្អូនចង់ពុះវាជា2ក៏បានដែរបន្តមកទៀតនាងខ្ញុំដាក់ផ្លែសកានាគពណ៌ស្វាយហើយយើងរៀបវាធ្វើយ៉ាងម៉េចឲ្យឃើញស្អាតមកហើយចាំយើងចាក់ចាហួយ
ច្រើនដាក់តាមច្រើនទៅទឹកតែនេះនាងខ្ញុំដាក់ទឹកហ្នឹងគឺតម្រូវតែមកកូនចានហើយកូនវាឲ្យសោះកូនវាដើម្បីឲ្យវានិយាយខហើយនឹងម្សៅទៅទៀតយើងដាក់
នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់នៅការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ចាសូមកុំភ្លេចចុច like ហើយនិង share ដើម្បីបានវីដេអូថ្មីៗជាបន្តទៀតពីនាងខ្ញុំចានាងខ្ញុំសូមអរគុណនិងសូមជម្រាបលាអ្នកពិបាកចេញក្រៅស្វែងរកអាហារប្រចាំថ្ងៃដែលចូលចិត្តណាស់មែនទេចង់កំងអាហារដែលឆ្ងាញ់មានអនាម័យល្អតម្លៃសមរម្យសេវាកម្មដឹកជញ្ជូនរហ័សដល់ទីកន្លែងមិនជាការលំបាកទៀតទេដើម្បីបង្កើនទំនុកចិត្តនិងភាពងាយស្រួលដល់អតិថិជនថ្មីនិងចាស់របស់ Mummy House ហាងផ្ទះអ្នកម្ដាយសាខាមុខប៉េរូស៊ីបានសហការជាមួយរោងចក្រកែច្នៃសាច់មានរិទ្ធដែលជារោងចក្រកែច្នៃសាច់លំដាប់លេខ1ឈានមុខគេក្នុងប្រទេសកម្ពុជាបង្កើតជាអាហារពិសេសនិងអាហារប្រអប់ជាង100មុខរៀបចំនិងចម្អិនដោយចុងភៅមានជំនាញបទពិសោធន៍យូរឆ្នាំអនាម័យល្អសេវាកម្មដឹកជញ្ជូនរហ័សដល់ទីកន្លែងរៀងរាល់ថ្ងៃដែលមានម្ហូបឆ្ងាញ់ល្បីប្រចាំហាងដូចជាបាយសាច់ខ្វៃជ្រូកមាន់ទាកងានពពែរសជាតិដើមបាយផាក់លើពិសេសនំប៉័ងសាច់ខ្វៃមាន់ស្រែស្ងោរថ្នាំចិនមាន់ខ្មៅចំហុយថ្នាំចិនជៀមដុតទឹកឃ្មុំខួរជ្រូកចំហុយពិសេសជើងជ្រូកចំហុយថ្នាំចិនព្រមទាំងអាហារកម្ម៉ង់និងអាហារសម្រន់ផ្សេងជាច្រើនមុខទៀតសេវាកម្មបម្រើអតិថិជន092 864 789 010 864 789 067 864 789